អបរបស់មូលេបិតអេសខូតាំងពីយូរយារណាស់មកហើយក្នុងយុគមាសនៃការលួចចម្លងមានចៅសមុទ្រដ៏ល្បីល្បាញម្នាក់ឈ្មោះខេបខេងមូលេបិតគាត់ត្រូវបានគេភ័យខ្លាចឆ្លងកាត់សមុទ្រទាំង7សម្រាប់ធម្មជាតិដ៏ឃោរឃៅរបស់គាត់និងការស្រេកឃ្លានកំណត់ទ្រព្យរបស់គាត់ថ្ងៃមួយប្រធានក្រុមមូលេបិតនិងនាវិករបស់គាត់បានរកឃើញផែនទីដែលនាំទៅរកកំណត់ទ្រព្យដែលលាក់ទុកយ៉ាងជ្រៅនៅក្នុងមូលេបិតអេសខូផែនទីចាស់ហើយរហែកប៉ុន្តែវាសម្គាល់ទីតាំងកំណត់បានយ៉ាងច្បាស់ដោយបានកំណត់ដើម្បីទៀមទាវាប្រធានក្រុមលែកបឺតបានចេញដំណើរជាមួយនាវិកដ៏ស្មោះត្រង់របស់គាត់នៅលើប៉ាដាស៊ីសាភែនការធ្វើដំណើរប្រកបដោយគ្រោះថ្នាក់ដោយមានទឹកហូរច្រោះនិងខ្យល់ព្យុះដ៏កាចសាហាវប៉ុន្តែការសម្ញានៃទ្រព្យសម្បត្តិដែលមិនចេះរីងស្ងួតបានរក្សាស្មារតីរបស់នាវិកនៅពេលពួកគេចូលទៅជិតមូលេបិតអេសខូក្រុមនាវិកបានកត់សម្គាល់ឃើញអ្វីមួយចម្លែកជ្រលងក្នុងត្រូវបានហុំព័ទ្ធដោយផ្ទាំងថ្មធំធំនិងខ្យល់គូចដែលធ្វើឲ្យមានស្ទើរតែមិនអាចលុករកបានប៉ុន្តែប្រធានក្រុមមូលេបិតមិនត្រូវបានរារាំងទេជាមួយនឹងជំនាញដ៏ជំនាញគាត់បានដឹកនាំដាក់ស៊ីសាភែនឆ្លងកាត់ទឹកដ៏គ្រោះថ្នាក់និងចូលទៅក្នុងជ្រោះពេលឡើងដល់ច្រាំងក្រុមនាវិកបានតាមដានតម្រុយរបស់ផែនទីដែលនាំពួកគេឆ្លងកាត់ព្រៃក្រាស់នៅលើច្រាំងថ្មចោតទីបំផុតពួកគេបានទៅដល់រូងភ្នំដែលលាក់ខ្លួនច្រកចូលដែលលាក់ដោយវល់ក្រាស់នៅខាងក្នុងរូងភ្នំពួកគេបានរកឃើញទ្រូងដ៏ធំមួយដែលពោពេញដោយកាក់មាសគ្រឿងអលង្ការភ្លឺនិងវត្ថុបុរាណដែលមិនអាចកាត់ថ្លៃបានប៉ុន្តែការប្រារព្ធពិធីរបស់ពួកគេមានរយៈពេលខ្លីនៅពេលដែលពួកគេចាប់តាមទូកំណប់នៅលើប៉ារបស់ពួកគេត្រូវបានស្ទាក់ចាប់ដោយក្រុមចាស់សមុទ្រដែលជាគូប្រជែងដែលដឹកនាំដោយប្រធានក្រុមរ៉េបឺតដែលមានរបិចកងការប្រយុទ្ធគ្នាយ៉ាងស្វិតស្វាញបានកើតឡើងដោយមានការប៉ះទង្គិចគ្នាដោយដាវនឹងកាណូនបាញ់ប្រធានក្រុមរ៉េបឺតបានប្រយុទ្ធយ៉ាងសាហាវហើយដោយមានជំនួយពីនាវិកដ៏ស្មោះត្រង់របស់គេពួកគេអាចកម្ចាត់ខេបធីនរ៉េបឺតនិងបុរសរបស់គាត់ជាមួយនឹងកំណត់ដោយសុវត្ថិភាពនៅលើនាវាដាស៊ីសាភែនប្រធានក្រុមមូលេបិតនិងនាវិករបស់គាត់បានចេញដំណើរតងទៀតកប៉ាល់របស់ពួកគេធ្ងន់ជាមួយនឹងទ្រព្យសម្បត្តិពួកគេបានត្រឡប់ទៅកន្លែងលាក់កំបាំងរបស់ពួកគេជាកន្លែងដែលពួកគេបានបែងចែកកំណត់ដោយខ្លួនគេរឿងព្រេងរបស់ខេបទេនមូលេបិតកាន់តែធំឡើងហើយគាត់ត្រូវបានគេស្គាល់ថាជាចៅសមុទ្រដែលមានជាងគេនិងគួរឲ្យខ្លាចបំផុតនៅលើសមុទ្រខ្ពស់ដូច្នេះហើយរឿងនិទានរបស់ Captain Blackbird នឹងកំណត់ទ្រព្យរបស់ Blackbird Echo បានក្លាយជារឿងព្រេងមួយដែលបំផុសគំនិតអ្នកផ្សងព្រេងរាប់មិនអស់ដើម្បីស្វែងរកទ្រព្យសម្បត្តិរបស់ពួកគេនៅលើសមុទ្របាត់ចំហ។